ក្រសួងសហគ្រាសមួយកន្លែងក្នុងរាជធានីភ្នំពេញបានកែច្នៃចានក្រដាសដោយផលិតចេញពីការអំពើដើម្បីកាត់បន្ថយសំណល់ផ្លាស្ទិកខណៈដែលបច្ចុប្បន្នមានកំណើនប្រជាជនជាច្រើនកំពុងប្រើប្រាស់ផលិតផលផ្លាស្ទិកនាំឲ្យប៉ះពាល់ដល់បរិស្ថានលោកតាំងសុជាតិស្ថាបនិកសហគ្រាសកែច្នៃចានក្រដាសឋិតនៅក្នុងសង្កាត់ផ្សារដើមស្កូវខណ្ឌចំការមនរាជធានីភ្នំពេញបានមានប្រសាសន៍ប្រាប់វិទ្យុជាតិកម្ពុជាថា លោកបានបង្កើតសហគ្រាសកែច្នៃចានក្រដាសនេះកាលពីឆ្នាំ2019ដើម្បីផ្គត់ផ្គង់សម្រាប់ប្រជាពលរដ្ឋទូទាំងរាជធានីខេត្តផ្សេងៗទៀតក្នុងគោលបំណងចូលរួមចំណែកលុបបំបាត់កាកសំណល់ផ្លាស្ទិកនៅក្នុងប្រទេសលោកបានបន្តថាសម្រាប់ចានក្រដាសនេះគឺច្នៃចេញពីកាកអំពៅដែលជាវត្ថុធាតុដើមដ៏ល្អដែលធានាឲ្យផលិតផលមានគុណភាពនិងអនាម័យ លោកបានបញ្ជាក់បន្ថែមថាការសម្រេចកែច្នៃដូច្នេះគឺដើម្បីបង្ហាញពីការយកចិត្តទុកដាក់ខ្ពស់ទៅលើបញ្ហាសុខភាពអនាម័យបរិស្ថានខណៈដែលបច្ចុប្បន្ននេះកំណើនប្រជាជនដែលប្រើប្រាស់ផលិតផលផ្លាស្ទិកមានចំនួនកាន់តែច្រើនឡើងដែលជាហេតុធ្វើឲ្យប៉ះពាល់ដល់បរិស្ថាន À, chẳng có dương mình cũng nết mũi ha trong thư và thổ thiết đám dương pho sở na rồi mà dương là ai là chia cái đá năng bán là dương chế tập bỏ về cho đôi cảm tới với chi sầm ra mới thử ca à miền này ta thử ca sầm nai vô tập bỏ cho tía ha vậy đồng ở hắn kinh tế về thổ thiết đám là dương vô ai là đất ban thì và thổ lo lo chớ chẳng có nhom miền cũng nết là thư mấy ở ban thì បោះខ្មែរមួយហើយប្រើធនធានខ្មែរប្រើវត្ថុធាតុដើមខ្មែរបច្ចេកទេសខ្មែរឲ្យវាចេញជាផលិតផលមួយឲ្យស្អាតអញ្ចឹងណាលោកក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋយើងចូលរួមលុបបំបាត់ការប្រើប្រាស់ផលិតផលផ្លាស្ទិកដោយងាកមកគ្រប់គ្រងផលិតផលដែលខ្មែរយើងផលិតបានដើម្បីឲ្យទីក្រុងយើងស្អាតគ្មានសំណល់ផ្លាស្ទិកដោយប៉ះលើពាក្យស្លោកថាបរិស្ថានស្អាតសេវាកម្មល្អនិងមានអនាម័យប្រែคล้ายទៅជាទីក្រុងបៃតង សូមបញ្ជាក់ថាសហគ្រាសអឹមជីកែច្នៃចានក្រដាសនេះបានបង្កើតឡើងអស់រយៈពេលមួយឆ្នាំជាងមកហើយដោយក្នុងមួយថ្ងៃអាចផលិតកែច្នៃចានក្រដាសបាន60គីឡូក្រាមសម្រាប់ផ្គត់ផ្គង់ទៅកាន់ទីផ្សារ